ដើម្បីប្រើប្រាស់មុខងារនេះបានដំបូងលោកអ្នកត្រូវចុចលើ icon ប្រព័ន្ធនឹងទៀមទាលេខសម្ងាត់ឬស្កែនមុខបន្ទាប់មកចុចលើម៉ឺនុយអនុទានធានាដោយប្រាក់បញ្ញាជ្រើសរើសលេខសម្គាល់ប្រាក់បញ្ញាមានការកំណត់សម្រាប់ដាក់ជាទ្រព្យធានាសូមអានលក្ខខណ្ឌអនុទានធានាដោយប្រាក់បញ្ញាហើយចុចយល់ព្រមបន្ទាប់មកសូមចុចប៊ូតុងយល់ព្រមទៀងផ្ទាត់ប្រតិបត្តិការឡើងវិញ រួចចុចប៊ូតុងយល់ព្រមប្រតិបត្តិការបានជោគជ័យទឹកប្រាក់90%នៃចំនួនប្រាក់បញ្ញារបស់លោកអ្នកត្រូវបានបញ្ចូលក្នុងគណនីបើកប្រាក់បញ្ញារួចរាល់សូមអរគុណអេស៊ីលីដាប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត